បងប្អូនថ្ងៃនេះមកនាំបងប្អូនទស្សនានៅនំwaffle ណានំពុម្ពរបស់ប្រទេសបែលហ្សិកដែលគេល្បីនៅជុំវិញតំបន់អឺរ៉ុបហ្នឹងចាគឺនំពុម្ពនេះគឺគេធ្វើពីម្សៅមីជាមួយនឹងប៊ឺជាមួយពងមាន់អីចឹងចាប៉ុន្តែគេជំនាញខាងនឹងតែម្ដងប្រទេសបែលហ្សិកហ្នឹងបងប្អូនចាគេល្បីនំពុម្ពនៅបែលហ្សិកហ្នឹងចាវាខុសគ្នាត្រង់នំពុម្ពស្រុកយើងហើយនំពុម្ពរបស់បែលហ្សិកហ្នឹងដោយសារនំពុម្ពស្រុកយើងម្សៅមីប្រើម្សៅមីជាមួយនឹងខ្ទិះដូងអីចឹងណាតែនៅនេះអត់ទេចាគេប្រើជាមួយប៊ឺអីចឹងណាចានៅស្រុកហូឡង់នេះក៏មានដែរបងប្អូនក៏មានលក់នំហ្នឹងដែរប៉ុន្តែគាត់ថាយើងបានទៅនោះហើយជានំដែលមកពីប្រទេសបែលហ្សិកនឹងតែម្ដងចឹងទៅក៏ភ្លក់នំនៅហ្នឹងទៅហើយហាង Albert ហ្នឹងគឺជាហាងមួយដែលល្បីចាបងប្អូនគឺគេឈរតម្រង់ជួរខ្ញុំទៅតែពីថ្ងៃសៅរ៍អត់អាចទិញបានទេនំហ្នឹងដល់ថ្ងៃអាទិត្យពេលផឹកលំឡើងខ្ទង់ម៉ោង11ជាងហ្នឹងទៅបានមុនគេហ្នឹងទើបអត់មានតម្រង់ជួរបងប្អូនចាអាចទិញបានភ្លាមមកតែបើបងប្អូនទៅប្រហែលជាខ្ទង់ម៉ោង2ម៉ោង3ហ្នឹងគឺមនុស្សណែនណាន់តាន់តាប់តែម្ដងហើយនេះគឺដើរទៅបន្ទាប់ពីញ៉ាំនំពុម្ពហើយដើរមកក៏ប៉ះហាងលក់សូកូឡាបងប្អូនចាហើយម្ចាស់ហាងលក់សូកូឡាហ្នឹងគាត់ជាជនជាតិអេស្ប៉ាញដែរណាគាត់មកនៅប្រទេសបែលហ្សិកហ្នឹងអញ្ចឹងទៅគាត់បានសួរនាំខ្ញុំសួរគ្រួសារខ្ញុំអីចឹងណាថាមកពីណាអីចឹងទៅគ្រួសារខ្ញុំហ្នឹងក៏ប្រាប់ថាគាត់ជនជាតិអេស្ប៉ាញអញ្ចឹងក៏និយាយភាសាអេស្ប៉ាញគាត់សួរថាខ្ញុំហ្នឹងចេះនិយាយភាសាអេស្ប៉ាញអត់ហើយខ្ញុំថាអត់ទេចេះតិចអីចឹងណាអត់ចេះសូវចេះខ្លាំងអីចឹងទេចេះតិចអីគាត់ថាអេស្ប៉ាញស្រួលទេនិយាយយូរទៅចេះហើយហួសពីហ្នឹងទិញសូកូឡាទិញអីហើយចឹងទៅមានម្សៅសូកូឡាយកមកធ្វើសូកូឡាក្តៅនៅផ្ទះហើយនឹងទិញសូកូឡាគេធ្វើភ្លាមសូកូឡាក្តៅគេដែលម្ចាស់ហាងហ្នឹងគាត់ធ្វើឲ្យចាបងប្អូនចាមានពងដែលគេដាក់គ្រាប់ហ្នឹងគឺគ្រាប់សូកូឡារឹងណាហើយទៅគេយកមកដាក់ជាមួយនឹងទឹកដោះគោក្តៅទៅវារលាយអញ្ចឹងទៅយើងអាចញ៉ាំបានហើយខ្លាយទៅជាសូកូឡាក្តៅគឺឆ្ងាញ់បងប្អូនចាខ្ញុំក៏ធ្វើនៅផ្ទះញ៉ាំដែរទៅណាឡើយណាមានគេលក់សូកូឡាហ្នឹងគ្រូសាខ្ញុំគាត់ចូលចិត្តសូកូឡាអញ្ចឹងហើយទៅទិញម្សៅសូកូឡាហ្នឹងយកមកធ្វើខ្លួនឯងនៅផ្ទះអញ្ចឹងណាបងប្អូនចាហើយណាមួយប្រទេសបែលហ្សិកហ្នឹងគឺល្បីរឿងសូកូឡាហ្នឹងផងអញ្ចឹងហើយគាត់ទិញជាប់ដៃមកផ្ទះទៅចាហើយបន្ទាប់ពីទិញអាហ្នឹងហើយមកដល់កន្លែងនៅនេះគេហៅsquare គេណានៅ plaza គេហ្នឹងគឺមានព្រះវិហារមានអគារសំណង់ដែលជា style របស់ប្រទេស Belgium ហ្នឹងបងប្អូនចាដូចខ្ញុំធ្វើវីដេអូមុនអញ្ចឹងគឺសំណង់អគារគេមានលក្ខណៈជាកម្មអញ្ចឹងនៅលើដំបូលហ្នឹងបងប្អូនចាវាខុសពីនៅប្រទេសហូឡង់នេះចាប្រទេសហូឡង់នេះមានដំបូលស្រួចហើយទៀបអញ្ចឹងណាតាមពិតទៅសំណង់អគារនៅអឺរ៉ុបនេះគេមិនសូវធ្វើខ្ពស់ទេចាបងប្អូនខ្ញុំនឹងស្រាវជ្រាវបន្តទៀតថាមូលហេតុអីមិនគេអត់សូវធ្វើខ្ពស់អញ្ចឹងដោយសារតែខ្យល់ក៏មិនដឹងព្រោះអីស្រុកនេះសម្បូរខ្យល់បងប្អូនចាហើយនៅអាគារដែលយើងឃើញហ្នឹងនៅខាងក្រោមជាន់ខាងក្រោមហ្នឹងសុទ្ធតែជាហាងលក់កាហ្វេលក់នំបារាំងអីអញ្ចឹងបងប្អូនច្រើន